nhóm khmín sứt chữ rơ chữ rừng gióc bà nụ khá nhóm sổ lành hẹt vầy khá nhóm trái chênh tiếng khmín gom hó hẹt vầy chóng ôi rù khá nhóm giống chóng ôi khá nhóm bắt vầy tiếng ông bình xóm xóm gió khá nhóm chi chóng ngắt khá mặt Grown ពីអ្នកបងប្អូននោះគេរៀងអួតអាងមកតែណាបើសិនជាឯងមានការងារប្រស័យតាក់ទងឬមួយក៏ការងារចាំបាច់ប្រហែលជាពីអ្នកបងប្អូននោះគេមិនទុកមកឲ្យឯងទេបើសិនជាឯងមិនតរឹងពឹងជាមួយនឹងការងាររបស់ខ្លួនឯងលោកមិនបាច់និយាយក៏ខ្ញុំដឹងដែរថាចរិតរបស់ពួកគេនោះគឺជាយ៉ាងណាដូច្នេះហើយទើបខ្ញុំប្រុងប្រយ័ត្នរួចជាស្រេចហើយសម្រាប់តទៅជាមួយរឿងទាំងអស់នេះអញចាំមើលមើលថាហងរីជាមួយដារញ្ញាគេឆ្លើយតបថាម៉េចធ្វើម៉េចខ្ញុំនឹងដឹងបើវាមិនមែនជាការងាររបស់ខ្ញុំផងនឹងចុះរបាយការណ៍មុននេះជារបាយការណ៍របស់រញ្ញាណាដែលយុទ្ធពឹងពាក់គេគ្រប់គ្នានេះអូឯកសារហ្នឹងទេអូខ្ញុំស្មានតែឯកសារអីផ្សេងទៀតបន្ទុំឯងត្រូវរៀនឆ្លាតបន្តិចទៅរៀនទប់ទល់នឹងភាពឆ្នះនិងភាពបរាជ័យនៅចំពោះមុខឯងនឹងទទួលបានភាពរុងរឿងត្រឡប់មកវិញចែខ្ញុំនឹងព្យាយាមយកតម្រាតាមលបងគ្រប់ពេលគ្រប់វេលាព្រោះថាខ្ញុំត្រូវតែឈ្នះលោកតារារបាយការណ៍ដែលខ្ញុំបញ្ជូនកាលពីម្សិលមិញតើលោកបានទទួលនឹងត្រឡប់មកវិញហើយឬនៅអូខ្ញុំមិនតបបានទទួលទេប្រហែលជារសៀលបន្តិចហ្នឹងមើលទៅបាទតោះ
không cần phải cam bằng tên được ấy thư ấy cả đời lấy bốn phép vào chân dương thua mấy dương thua ở chân kì nè vô lấy thua mấy cả đời ở từ chân của ông lần bất tôm ai vô giờ nào đó chăm phua ca chân chồi được bom một trời chia ra không sờ lá khai nữa vậy miết thì do chẳng may đau pe chân có chân tại sao mày ca chạy chân nhỉ trời tem cọp khăn ca nghe phong thì cho ờ trời ơi nở đến ní anh ban từ tua bình chia bị thẹn lơ môi nè ban chỉ chân lẹ khăn mốc không biết đằng ấy xong bay tay bình tĩnh từ lơ được biết được bom để ca chân chồi được bom một trời chia ra để dân trời ăn được trăm thằng anh bài phai bài này á mình mấy khi nhóm chỉ nhạc cực rộng rất cố bình chia từ lời nạn nạn này thế vì bước khi nhóm chỉ mình trái tôi ta không biết sức đôi chiếc mình trái để miếng bốn xạ thông lại chắc cao chắc khá nhờ nhớ chân vì là ôi khá tay mình ước mua chùm luôn cho vây này dùng những bốn xạ khó tầm nón nữa vui lực bông thì vậy môn ý mình khai bác bó kết tử dụng nhạc đặt tay thế rút thế nè nâng mà đông nè kê miên chùm nè đông nâng ban tử tua ca vật hát bì bà tê krai bà tông kết thê xa máy bà răng xe ní cứ miên một nụ cùng nốt ốt an kết thật luôn ai nè phô ban sắp cổ bạp giang xong bây ta à cùng tí ca nghe vì tôi đã hốt đó thông có kê rạp rong phô ban đây chụp kết xong bây ta bình tích còn nhưng này dây mình trở đây riêng cái là bỏ luôn ai mình thế này trong cuộc ca nghe mùi đi cùng dọc chương dọc đáy tôi có cô tất ở lọ rốc tầm mơ vậy mình khơi luôn tẹp on đi sắp tại sao bị rửa cô mọt thế này to nửa đến bộ dương chạp tơ cùng nơi đáp ca xoan tình hiệp bác bốt an vì không biết bởi giáo thế này bố tháp bê về liền là bỏ bộ dương miên làm lại khăn này ồ nâng ấy nẹ tầng tí tục bê về liền mà bố bị bây giải ban là ồ vô tới đây ca thạ lơ cho này tụi bông mơ chá mơ bị rập bia rồi bỏ phụ viên chá bà tôm nâng mình thôi phụ viên miên phép rộng rượu bán tế bạn ơi mà rụp hiếp căn tay bằng hai chiếc bà tơ chiếc bà tơ ấy ní chú thua ca mình toàn ba và mãn phong có bệnh chân như đất bệnh chân riêng ba mươi bạch hơi tụm rộm để thua ca căn chân nam tiết mình đừng chưa đồng càng rút bọn na thì nhưng có bớt một bị ca nghe mùi ní đá có từ lúc hân rí nâng lúc đa nhớ giúp mình hút ba mươi mà thua ca nè rương ní mình ai cho phép bọn chú mùi lúc tăng phí ní thì ai chỉ ca tụi tôi sống vì lúc ốc nhà mà nè luôn bà tam ca bị đặt thang ở phía mít tử chúng cả son sai đó tại chúng mình hiền là gì anh chăm từ mơ tới nè hạt ngày sai nè nâng mi rưỡi ấy phải bắt đầu với Scorpi cầm hăng đai dương mà đòn tới ban về riêng ban về chốc pru về chốc uất về chốc hả hả tiệt hời hai bên ban chỉ còn đằng rừng này cứ con lốc đập cột pel nó bay đại lục phục lục bò nó ôm vào tôm để chạy khi nia hai bên ban chỉ phụ kế nó tới giờ rừng cha cha mà để dễ tiền chăng mẹn hời, mấy có con mình bắt đầu với Scott đây mà đoàn tư. Bắt đầu với Scott bị cầm hăng đây dương mà đoàn tư. Ban về riêng, ban về chốc pru, về chốc uất, về chốc hò hà tiệt hời. Rừng này hả lục bố cô mà rộng. Môi mình chẳng là lục bố lục đây tê. Vì bố thè, bố viết mình hiên thuở ấy bố chăm nó tê. Bà con tài miên bọn đã xạ, chè đăng bọn năng.
ពួកខ្ញុំមិនកោតខ្លាចទេលោកពុកចាំតើមើលមើលដល់ថ្ងៃប្រកាសតំណែងថ្មីនេះតើពួកវាមានប្រៀបទៀតអត់ពុកចាំតើមើលទេតើតកូលពួកវានោះមានប្រៀបលើតកូលយើងប៉ុណ្ណាទៅប្រហែលជាគ្មានមលើចាញ់ចាំងនោះទេត្រកូលលោកពូត្រូវតែមានប្រៀបនៅក្នុងថ្ងៃនោះចន្ទទៀវម៉ែកូនថារឿងនោះរលូនទៅមុខហើយលោកពុកនឹងមកលើកលែងឲ្យវងតកូនមនុស្សនោះទេហេតុអីបានជាកូនដឹងរឿងនេះគឺកូនលោកស្ដាប់គ្រប់ពេលនៅពេលដែលលោកពុកលោកបងនឹងអូនមកទុំទៅចែកគ្នាហើយពិតជាកម្មពៀមែនហេតុអីបានជាពួកគេនៅតែយករឿងចាស់ចាស់មកនិយាយទៀតអញ្ចឹងនេះតើវាជាកម្មពៀពាក់ដិនឬគ្រាន់តែជាការកាច់កងគ្នាក្នុងរឿងការងារនៅវងតកោមែនទេជំទាវម៉ែគឺរឿងវាមានទាំងអស់ហ្នឹងមិនអាចខ្វះមួយណាបានឡើយម៉ែនឹងរារាំងរឿងនេះមិនឲ្យកើតឡើងបានជាដាច់ខាតជំទាវម៉ែនឹងធ្វើបែបណាក្នុងរឿងមួយនេះម៉ែដឹងហើយថាត្រូវធ្វើយ៉ាងម៉េចនោះចាជំទាវម៉ែប៉ុសនេះជំទាវមីងទៅមកពីណាមិនក៏បញ្ញាបញ្ញាខ្លាំងម៉េះជារឿងស្អីរបស់ឯងហាបូតុមឯងធ្វើការនៅក្នុងសាលាខេត្តត្រួតត្រាសាលាខេត្តត្រួតត្រាបុគ្គលិកតែក៏មិនមានន័យថាត្រូវមកត្រួតត្រាអ្នកផ្ទះដែរបូតុមកុំធ្វើខ្លួនឲ្យគេធន់ធប់នឹងទង្វើរបស់ឯងអីណាបងនិយាយនេះមិនមែនបងស្អប់ឯងតែបងចង់ប្រាប់ថាជំទាវម៉ែគឺជាមីងឯងគាត់មិនមែនជាបងហើយក៏មិនមែនជាបងបុរវត្តដែរជួយប្រាប់ពាក្យសម្ដីឲ្យសំសួរបន្តិចទៅបងស្រឡាញ់ឯងទៅបងនិយាយតោះអ្នកម៉ែពួកយើងទៅរៀបចំបាយជូនលោកពុកលោកពុកក៏មិនសារបាយទេហេតុអីហេតុអីបានជាលបងមិនពិសារបាយគឺលោកពូមានធរៈទៅក្រៅជាមួយនឹងលោកបងពុនវត្តបាត់ហើយយើងមិនប្រមកែនេះធ្វើតាមអំពើចិត្តនោះទេគេមិនមែនជាមេគ្រួសារឬជាមនុស្សដែលត្រូវមានសិទ្ធិគ្រប់ពេលនោះទេម៉ែនេះមិនព្រមទេណាខណៈណាបើសិនជាពុកឯងនៅតែកាន់ជើងច្បាស់ជាមានរឿងជាមួយនឹងម៉ែហើយជំទាវម៉ែនេះជំទាវម៉ែមានប្រៀបជាងលោកពុកដែរហ៎កូនគិតថាជំទាវម៉ែមិនអាចប្រឆាំងជាមួយអំណាចលោកពុកបានទេបើសិនជាលោកពុកជំទាស់ម៉ែក៏មានសិទ្ធិខ្លះដែរនៅក្នុងរឿងនេះឲ្យតែមានភាពយុត្តិធម៌នៅក្នុងការនិយាយស្ដីគឺម៉ែឯកភាពហេតុអីបានជាបតុមកាត់លើផ្លូវអាក្រក់មកលើជំទាវម៉ែហើយនឹងរូបកូនបែបហ្នឹង
តែទោះបីជាយ៉ាងណាក៏បតុមបានត្រឹមតែជាក្មួយបតុមមិនគួរណាប្រើសម្ដីបែបនេះមកលើចំទៀវម៉ែទេពាក្យទាំងអស់នោះគឺលោកពុកឯងជាអ្នកនិយាយទេមិនមែនជាគេឡើយអឺលោកចំទៀវតើអាហារល្ងាចនេះរៀបចំឲ្យលើទេមិនតន់ទេហើយក៏មិនតន់ដឹងថារៀបនៅពេលណាដែរណែណែពួកឯងដឹងទេថាលោកចំទៀវខឹងអ្នកណាណែយើងមិនមែនគ្រូទៀយទេដែលទៀយដឹងថាលោកចំទៀវខឹងអ្នកណានោះព្រោះឯងលោកចំទៀវមិនបានបញ្ជាក់ឈ្មោះពួកឯងនេះល្ងងណាស់ធ្វើតែបាត់លោកចំទៀវគាត់មានបញ្ចេញឈ្មោះប៉ុន្តែយើងយល់ប្រយោគដើមថាលោកចំទៀវនិយាយពីអ្នកនាងបូតុងមែននិយាយពីអ្នកនាងបូតុងតើអ្នកនាងបូតុងធ្វើអ្វីខុសបានជាលោកចំទៀវខឹងនៅក្នុងហ្នឹងនោះគ្មានតាក់តងជាមួយនឹងអ្នកនាងបូតុងយើងទេបើគ្មានភ្លើងក៏គ្មានផ្សែងដែរហើយបើពីអ្នកឯងចង់ដឹងច្បាស់ហ่ะទៅតាមលោកចំទៀវទៅដឹងច្បាស់ហើយចុះហាងាយហ្នឹងពួកយើងគិតបែបម៉េចមានគិតបែបម៉េចហើយមិញហ្នឹងមិនលឺលោកចំទៀវនិយាយទេថាម៉ោងប៉ុន្មានម៉ោងហ្នឹងទៅអើបើលឺដូចគ្នាបែបហ្នឹងហើយទៅទាំងអស់គ្នាហ្មងតើបើខុសខុសទាំងអស់គ្នាណោះអ្នកដែលខុសគឺជាខ្ញុំហើយនឹងកូនវលៈតែខ្ញុំក៏ចង់ប្រាប់ឲ្យឯងដឹងពីទូរនីតិរបស់ខ្លួនផងថាខ្លួននេះជាអ្នកណានៅកន្លែងណាហើយត្រូវជាអ្វីជាមួយនឹងម្ចាស់ផ្ទះព្រោះចុះឯងមានរឿងអីមកជួបនៅទីនេះមើលទៅទឹកមុខនោះដូចជាមួម៉ៅផងមនុស្សនៅក្នុងផ្ទះមានគ្នាតែប៉ុណ្ណឹងអ្នកមានរឿងអីនិយាយគ្នាទៅហេតុអ្វីចង់ឲ្យរੂខ្ញុំយំចង់ឲ្យខ្ញុំបាត់វ័យទៀងអស់ក្រនតែចង់រੂក្បាលមនុស្សខ្ញុំស្រឡាញ់ចំទៀវមីងចំទៀវមីងឲ្យក្មួយសុំតបផងណែតែក្មួយនេះចេះដឹងឮរឿងរបស់អ្នកដតីឃើញទេតែយើងនិយាយចឹងថាលោកចំទៀវពិតជាមានរឿងរ៉ាវនឹងនាងបូតុមនាងបូតុមមែនណែកុំវត្តលឺពេកប្រយ័ត្នតែលោកចំទៀវលឺខានបានស្ដាប់រឿងបន្តទៀតទៅវាមិនមែនជាកំហុសរបស់ឯងនោះទេអ្នកដែលខុសគឺជាខ្ញុំហើយនឹងកូនវលៈតែខ្ញុំក៏អរគុណឯងដែរដែលតែងតែតាមដានខ្ញុំនេះគ្រប់ពេលវេលាតែខ្ញុំក៏ចង់ប្រាប់ឲ្យឯងដឹងពីទូរនីតិរបស់ខ្លួនផងថាខ្លួននេះជាអ្នកណានៅកន្លែងណាហើយត្រូវជាអ្វីជាមួយនឹងម្ចាស់ផ្ទះមែនអ្នកនាងបូតុមពិតជាខុសសុំទោសលោកចំទៀវយើងឮហើយយើងមិនថ្លង់ទេគ្រាន់តែពាក្យចុងក្រោយរបស់លោកចំទៀវគ្រាន់តែចង់បង្ហាត់បង្រៀនអ្នកនាងឲ្យចេះដឹងទេប្រហែលជាអ្នកនាងបូតុមខ្វះការគិតហើយបានជាលោកចំទៀវបង្ហាត់បង្ហាញបែបនេះបានហើយគុំនិយាយគ្នាឲ្យលឺចេញទៅក្រៅចាំស្ដាប់បន្តទៀតចាខ្ញុំនឹងរៀនសូត្រសពគ្រប់បែបយ៉ាងដូចនេះសូមជំទាវមីងកុំប្រកាន់នៅកំហុសខុសឆ្គងកន្លងមកអីបងមិនមែនជាមនុស្សដែលត្រូវមកទទួលកំហុសតែបើសិនជាមានចំណុចខ្វះខាតចន្លោះណាមួយជំទាវម៉ែគ្រាន់តែចង់កែតម្រង់ប្អូនតែប៉ុណ្ណឹងឯងអ្នកនាងបូតុមពិតជាខុសទៅបានជាលោកចំទៀវគាត់ខឹងបែបនេះហើយចុះអ្នកនាងបូតុមសុំទោសហើយតាមិនប្រកាន់ខ្លួនអ្នកនាងទៀតវាមិនសមឋានៈត្រឹមតែជាក្មួយហេតុលោកមាត់លោកក៏ឯងកុំកាន់ជើងអ្នកនាងបូតុមពេកបើសិនជាគាត់ត្រឹមត្រូវលោកចំទៀវក៏មានបន្ទោសបែបនេះដែរណែខុសម្ដងម្កាគួរតែជាស្អីខ្លះទៅណាមួយអ្នកនាងបូតុមនៅក្មេងមិនទាន់ស្គាល់រាក់ស្គាល់ជ្រៅអីទេមិនទាន់ស្គាល់រាក់ជ្រៅយ៉ាងម៉េចហើយចុះទៅធ្វើការនៅសាលាខេត្តនោះយ៉ាងម៉េចចង់យកចរិតក្មេងនឹងទៅធ្វើការនៅសាលាខេត្តដែរអ្ហ៎បានហើយឈប់និយាយឈប់បកែកគ្នាទៅចូលគូក្បាលយកកម្លាំងមកធ្វើការព្រោះយើងជាអ្នកបម្រើគេក្រាន់បើ
ធ្វើខ្លួនឯងចំណាប់ចំណុះហឹងកាំងនេះគ្មានចេះអីមកបៀកអូនមកទុំនេះណាអ្នកម៉ែគេគឺជាក្មេងគួរអាណិតណាស់គេកំសត់ខ្លាំងណាស់តែក៏គួរឲ្យស្អប់ដែរនៅពេលដែលចង់ចាញ់ចង់ឈ្នះនៅរឿងដែលគ្មានហេតុផលមនុស្សបែបនេះគឺពិតជាគ្រោះថ្នាក់ខ្លាំងណាស់កូនគួរតែប្រយ័ត្នបន្តិចទៅអ្នកម៉ែកូនមិនដែរចង់ចាញ់ចង់ឈ្នះជាមួយនឹងគេនោះទេព្រោះថាបើឈ្នះក៏គ្មានប្រយោជន៍បើចាញ់ក៏គ្មានអ្វីខ្លឹមសារកូនស្គាល់គេច្បាស់ខ្លាំងណាស់គេនោះទេដែលស្គាល់កូនមិនច្បាស់ព្រោះគេជាមនុស្សឆ្លាតលើក្បួនតម្រាអ្នកម៉ែក៏ឃើញសកម្មភាពនៅត្រង់ចម្ដាមួយនេះដែរប្រែពីតានតឹងមកធូរស្រាលបន្តិចទៀតក៏ប្រែពីធូរស្រាលទៅតានតឹងវិញនៅពេលដែលឪពុកត្រឡប់មកពីខាងក្រៅនៅអ្នកម៉ែមនុស្សដូចជាបតុមដូចម៉ែប្រាប់ពីមុនមកអញ្ចឹងមនុស្សបែបនេះមិនអាចមើលឃើញតែព្រៃតតេបានឡើយចាអ្នកម៉ែបុតុមព្រោះចុះឯងមានរឿងអីមកចូលនៅទីនេះមើលទៅទឹកមុខនឹងដូចជាមួម៉ៅផងអើលោកពុកនិយាយត្រូវមុននឹងបងនឹងលោកពុកចាញ់ទៅមើលតែឯងដូចជាសុបាយរីករាយចុះហេតុអីនៅពេលដែលបងជាមួយលោកពុកត្រឡប់មកវិញឯងប្រែទឹកមុខបែបនេះឯងមានរឿងអីមានតិចតួចប៉ុន្តែលោកបងមិនបាច់ចាអារម្មណ៍ទេវាគ្រាន់តែជារឿងកុបិកកពកតែប៉ុណ្ណោះមិនបានទេឆាប់និយាយមកយើងមិនចូលចិត្តមនុស្សណាដែលគ្មានហេតុផលនោះទេលោកពូកុំគិតរឿងតូចតាចនេះអីវាគ្មានអ្វីធំដុំនោះទេនាំតែមានរឿងរ៉ាវនៅក្នុងផ្ទះតែប៉ុណ្ណោះមិនមែនតូចតាចទេមនុស្សនៅក្នុងផ្ទះមានគ្នាតែប៉ុណ្ណឹងអ្នកមានរឿងអីនិយាយគ្នាទៅមុនវត្តបាទពុកតាហៅជំទាវម៉ែនិងវលៈព្រមទាំងអ្នកបំរើទាំង3នាក់នឹងទៅជួបយើងទទួលបានពុកបន្ទុំឯឡើងទៅលើជាមួយពូចា៎ហើយនៅមួយមួយនឹងហើយកណាឆ្អិនទៅធ្វើមិនចេះចាំសោះរងៃអីធ្វើដូចខ្លួនឯងលោកស្រីចាស់មើលម្ទេសឡើងស្វិតស្វិតទៀតអាណាធ្វើកម្មចេះស្អាតដូចយើងសោះមានមនុស្សនៅក្នុងផ្ទះបែបប្រមាណនេះខែតែចាញ់ជួយលោកពុកភ្លាមអ្នកផងអ្នកផងមានរឿងអីមែនមកបញ្ញាបញ្ញាបែបនេះអ្នកផងពិតមែនហើយអ្នកប្រុសមានរឿងអីនៅក្នុងផ្ទះរបស់យើងមែនទេកុំបារម្ភទៅហោះហើយឆាប់ចេញទៅជួយលោកពុកភ្លាមអូនិយាយចឹងមិនឃើញលោកជំទាវម៉ៃជាមួយនឹងបងវលិអត់ចាលោកប្រុសមិនឃើញទេតែខ្ញុំឃើញលោកជំទាវនឹងអ្នកនួងមិនក៏មិនឆាប់និយាយគឺវាបានហើយឆាប់ទៅតែធំភ្លាមទៅទៅចាណែហេមិនឆាប់ទៅទៅនឹងឈោអេអូនទៅអីទៀតអត់ហ៊ានទៅទេបើមិនហ៊ានទៅនឹងច្រានបាញ់ទៅចាប់បោះជំទាវម៉ែជំទាវម៉ែអេទៅណាបាត់អីអូមានរឿងអីហ្នឹងបនវត្តគឺលោកពុកហ្នឹងណាឲ្យកូនមកអញ្ជើញជំទាវម៉ែទៅឯផ្ទះធំហ្នឹងណោះលោកបងនេះលោកពុកមានកិច្ចការអីចាំបាច់ជាមួយនឹងពួកខ្ញុំមែនទេបងក៏មិនដឹងដែរទៅផ្ទះធំខ្លួនឯងទៅដឹងហើយចេ
អោះមកជុំគ្នាអស់ហើយនិយាយម្នាក់មួយម៉ាត់មកតើវាមានរឿងអីកើតឡើងចាលោកពុកមិនមានរឿងអីកើតឡើងទេក្រាន់តែអូនបតុមប៉ះពាត់ប៉ះកៅជាមួយនឹងខ្ញុំគេទុកខ្ញុំនេះដូចជាអ្នកបារើរបស់គេចង់សួរក៏សួរចង់មិនសួរក៏មិនសួរជំទាវអូនក៏អញ្ចឹងដែរមិនគួរណាប្រកាន់នឹងក្មេងៗទៅទេហេតុវាចង់ឲ្យរੂខ្ញុំយំចង់ឲ្យខ្ញុំបាត់វ័យទៀងអូនក្រនតែចង់រੂក្បាលមនុស្សខ្ញុំស្រឡាញ មកជុំគ្នាអស់ហើយនិយាយម្នាក់មួយម៉ាត់មកតើវាមានរឿងអីកើតឡើងបានជាបតុមទៅអង្គុយសំកុកក្នុងសួនច្បារតែម្នាក់ឯងនោះវលាមានរឿងអីចង់និយាយនិយាយមកចាលោកពុកមិនមានរឿងអីកើតឡើងទេក្រាន់តែអូនបតុមប៉ះពាត់ប៉ះកៅជាមួយនឹងខ្ញុំគេទុកខ្ញុំនេះដូចជាអ្នកបារើរបស់គេចង់សួរក៏សួរចង់មិនសួរក៏មិនសួរនេះលោកបងខ្ញុំគ្មានសិទ្ធិខ្លះក្នុងការនិយាយស្ដីទេនៅក្នុងគុំគ្រឹះនេះយើងមិនដែលជំទាស់ពីការប្រតិបត្តិរវាងក្មួយហើយនឹងជំទាវមីងនោះទេតែយើងមិនចង់ឲ្យមានរឿងកើតឡើងនៅក្នុងគ្រួសារព្រោះយើងសិតតែរស់នៅក្នុងតកូលខ្ពងខ្ពស់ឆ្លោះគ្នាតែរឿងអត់ប្រយោជន៍អញ្ចឹងវាបានការអីជំទាវអូនក៏អញ្ចឹងដែរមិនគួរណាប្រកាន់នឹងក្មេងៗទៅទេដែលគ្នាមិនទាន់យល់ពីតម្លៃខ្លួនឯងនិងតម្លៃអ្នកដទៃនោះទេលោកពុកតែអ្នកម៉ែមិនមែនជាអ្នកខុសអ្នកដែលខុសគឺអូនបតុមដែលធ្វើខ្លួនប្រៀបស្មើជាមួយនឹងជំទាវម៉ែលោកពូក្មួយមិនបានយកខ្លួនទៅប្រៀបស្មើនឹងជំទាវមិញទេក្មួយគ្រាន់តែនិយាយនឹងសួរត្រង់ត្រង់តើក្មួយខុសដែរឬនៅក្នុងរឿងមួយនេះនោះអូនមិនមានកំហុសធ្ងន់ធ្ងររហូតដល់ថ្នាក់ហៅមនុស្សម្នាមកជួបជុំគ្នាបែបនេះទេលោកពុកកូនឆ្ងល់លោកពុកយកយ៉ាងម៉េចទៅហៅមនុស្សមកជុំគ្នាឲ្យសួរនាំបែបនេះវលាឯងមិនមែនជាយើងទេដូច្នេះឯងមិនអាចផ្ដើមសំណួរទាំងអស់នេះមកទេចាប់ពីពេលនេះទៅយើងមិនចង់ឲ្យមានរឿងកើតឡើងទោះជាវិវាទនោះជាពាក្យសម្ដីឬក៏ជាកាយវិការអីក៏ដោយចាប់ពីពេលនេះទៅមុខកុំនាំរឿងឈឺក្បាលនឹងមកឲ្យយើងដឹងទៀតនាំគ្នាទៅវិញទៅទៅទៅចេះរស់នៅបែបអិចតើមានចំនួនគ្រប់ហេតុផលបែបនេះនោះកូនថាអូនបតុមមិនគួរធ្វើចរិតបែបនោះដល់អ្នកម៉ែនោះទេកូននៅតែឆ្ងល់ឬមួយក៏ម៉ែថាច្នៃច្រើនជាងណាអ្នកម៉ែក៏មិនដែលមានកំណត់បែបនេះសូម្បីតែបន្តិចតែបន្តិចក៏គ្មានដែរត្រូវអូនបតុមធ្វើបានឬក៏មិនបានក៏មិនដឹងនោះទេទោះបីជាលោកពុកឲ្យអូនបតុមទៅធ្វើការក៏កូនមិនដាច់ចំទាស់កូនមានតែសុខចិត្តនៅពេលដែលឃើញអូនបានការងារធ្វើមានកិត្តិយស
ព្រោះថាកូនទុកនាងដូចជាប្អូនបង្កើតអញ្ចឹងកូនស្រឡាញ់នាងចោះនាងនោះមានដែរស្រឡាញ់ម៉ែដែលជាម្ដាយមីងរបស់គេនោះទេគេទុកម៉ែមិនស្មើនឹងអ្នកបម្រើផងកូនគួរតែយល់ឲ្យណាអូនបតុមកុំគិតឲ្យសោះកុំគិតសុបិតតែបន្តិចថាអូនឈ្នះបងលោកពុកលោកពុកគាត់តែពិចារណាជាមុនសិនតែដៃមកខាងវាមិនលឺទេបើសិនជំទាវម៉ែត្រូវប្អូនបតុមខុសតែបើសិនជាប្អូនបតុមខុសលោកជំទាវម៉ែត្រូវឥឡូវនេះជាងកំពុងតែដើរទៅលើផ្លូវដែលយើងកំពុងដើរមិនគួរមកវិនិច្ឆ័យទៅលើមនុស្សនៅក្នុងផ្ទះទេណាលោកពុកកូននិយាយត្រូវបុតុមឯងគួរតែតតចោលនៅអ្វីដែលមិនល្អចំពោះជំទាវមីងឯងនោះទៅយើងមិនបន្ទោសឯងទេពួកវាមិនអាចយកប្រៀបមកលើកូនបានទេព្រោះថាកូនគឺជានិស្សិតដែលមកពីប្រទេសបារាំងគឺមិនអាចទន់ជ្រាយបានទេបាទលោកពុកកូននឹងព្យាយាមធ្វើឲ្យដល់ទីបញ្ចប់សុលពុកកុំបារម្ភអីប្អូនត្រូវចាំណានៅលើលោកនេះតែងតែមានហេតុនិងមានផលនិងមានគ្រប់រឿងរ៉ាវគ្រាន់តែថារឿងរ៉ាវនោះតិចឬក៏ច្រើនបងសង្ឃឹមថាប្អូនយល់ហេតុអ្វីចង់ឲ្យរូបខ្ញុំយំចង់ឲ្យខ្ញុំបាត់វ័យទាំងអស់គ្រាន់តែចង់រូបក្បាលសុកសុកមិនក៏មានរឿងបែបនេះណោះយើងជាអ្នកបម្រើគេគេត្រូវយើងក៏ត្រូវគេខុសយើងក៏ខុសក្រែងឯងឯងចូលចិត្តចង់ដឹងរឿងរ៉ាវរបស់ច ਵਾਈ នោះអីថៃនិយាយអីនឹងយកមកគិតហ្នឹងហ៎ប្រើគួរផងយើងមិនមែនជាចង់ដឹងគ្មានហេតុគ្មានផលទេណែបានហើយហើយនាំគ្នាមកឆ្លោះគ្នាគ្នាឯងហ្នឹងបានការអីពួកយើងគួរតែគិតថាតើរឿងរ៉ាវទាំងអស់នេះកាត់ចេញពីអ្នកណាពួកឯងកុំភ្លេចរៀបម្ហូបអាហារឲ្យលោកអញ្ញាផងខ្ញុំទៅសម្រាកសិនហើយកុំភ្លេចណាប្រយ័ត្នលោកខឹងចាំលោកជំទាវចាំពួកខ្ញុំរៀបចំជូនអ្នកម៉ែពូលាក់ឆាប់ទៅជាមួយនឹងម៉ែណាចាអ្នកម៉ែមើលទៅលោកជំទាវចិត្តត្រជាក់ឲ្យដូចទឹកអម្រឹតអញ្ចឹងអើយមិនយល់ទេមិនថាឡោយលោកញាឬអ្នកនាងបតុមក៏ដោយក៏លោកជំទាវមិនខឹងអ្វីទាំងអស់ចិត្តត្រជាក់ចិត្តឲ្យដូចព្រះចិត្តធ្ងន់ចិត្តធ្ងន់ចិត្តឲ្យដូចថ្មបាទជានឹងសុំវិញណាស្លាប់ម្នាក់មកខាងហើយមកនឹងហ៎ហ៊ានធ្វើបែបនោះកុំអួតពេកសិនជាឯងជាលោកជំទាវវិញណាយើងគិតថាឯងមិនហ៊ានទេបានហើយបានហើយម្នាក់តមាត់ឲ្យគ្មានបាត់មួយម៉ាត់សោះតែប្រញាប់រៀបចំឲ្យវិញហ្នឹងទៅប្រយ័ត្នតែមិនទាន់ណាលោកអញ្ញាស្អីបន្តទៀតហើយចង់ប្រញាប់ធ្វើខ្លួនឯងខ្លះទៅកូនមិនយល់ព្រមចេះដាច់ខាតខណៈដែលពួកវាធ្វើមិនសមហេតុមិនសមផលមកដាក់វងតកោរបស់ពួកយើង
លើកនេះគឺវាមិនដូចលើកបុណ្យទេហើយក៏មិនមែនជាលើកចុងក្រោយនោះដែរពួកវាមិនអាចយកប្រៀបមកលើកូនបានទេព្រោះថាកូនគឺជានិស្សិតដែលមកពីប្រទេសបារាំងអញ្ចឹងកូនត្រូវតែមានជំហររឹងមាំទាំងសតិអារម្មណ៍ទាំងការងារគឺមិនអាចទន់ជ្រាយបានទេបាទលោកពុកកូននឹងព្យាយាមធ្វើឲ្យដល់ទីបញ្ចប់សូមលោកពុកកុំបារម្ភអីអញ្ចឹងកូនលាពុកទៅបន្ទប់សិនហើយមានរឿងអីនឹងលោកបងគឺគ្មានរឿងអីក្រៅពីរឿងប៉ះទង្គិចជាមួយពួកតកថោកទាបនោះទេតើគេប៉ះទង្គិចអីជាមួយយើងទៀតហើយគឺបំណុលចាស់ហេតុអីក៏មិនចេះចប់បែបនេះតើគេចង់បានអីពីយើងអំណាចបនស័កហើយនឹងមុខតំណែងការងារនោះក្រៃសាលាខេត្តគេចាត់ចែងរួចរាល់អស់ហើយតើហេតុអីក៏ពួកគេនៅតែចង់បានទៀតមនុស្សដែលស្រីខ្លួនខុសទំនងនេះគឺគេលោភលន់មិនរើសមុខរើសមាត់ទេហើយទោះបីបានផលប្រមាណក៏គេមិនចេះស្កប់ស្កល់នោះដែរប៉ុន្តែខ្ញុំនេះមិនឲ្យគ្រួសារមួយនោះវាយកព្រៀមលើគ្រួសាររបស់ខ្ញុំបានទេអញ្ចឹងតើលោកបងគិតធ្វើយ៉ាងម៉េចទៅបងមានវិធីហើយបន្ទុំប្អូនត្រូវចាំណានៅលើលោកនេះតែងតែមានហេតុនិងមានផលនិងមានគ្រប់រឿងរ៉ាវគ្រាន់តែថារឿងរ៉ាវនោះតិចឬក៏ច្រើនបងសង្ឃឹមថាប្អូនយល់ខ្ញុំយល់ហើយថាវាយ៉ាងម៉េចនោះសម្រាប់អារម្មណ៍ខ្ញុំនិងបងម្លែវាមិនសំខាន់នោះទេលោកបងបើភ្លើងវាឆេះហើយវាក៏រលត់ទៅវិញវាមិនអាចឆេះឡើងវិញម្ដងទៀតនោះទេឯងយល់គឺល្អហើយហើយបងតែងតែគិតថាឯងគ្មានអ្វីគុំគួនជាមួយនឹងវលៈទេស្វែងត្បិតតែឯងមិនមែនជាកូនរបស់លោកពុកតែឯងនេះក៏ធ្លាប់នៅទីនេះតាំងពីតូចនឹងយូរយារមកហើយក៏អាចខ្លាចជាកូនបង្កើតបានដែរហើយសពថ្ងៃទៀតសោតនេះលោកពុកក៏មិនដែលចាត់ទុកឯងជាក្មួយដែរគឺជាកូនដូចបងហើយនឹងវលៈអញ្ចឹងបន្ទុំប្អូនស្ដាប់បានទេពួកគេមិនសូវត្រូវគ្នាតាំងពីនៅតូចតូចម្ល៉េះមានពេលត្រូវគ្នាតិចតួចណាស់កូនគឺជាកូនបងគេជួយធ្វើយ៉ាងណាឲ្យពួកគេត្រូវគ្នាឲ្យបានច្រើនផងឬទេបាទលោកពុកនៅមានរឿងមួយទៀតរឿងនៅឯសាលាខេត្តនោះធ្វើយ៉ាងណាត្រូវតែមានប្រៀបលើមនុស្សក្នុងតកូលដែលយើងស្អប់នោះឲ្យបានឬទេរឿងមួយនេះកូនយល់ហើយលោកពុកលោកពុកតើអ្នកម៉ែមិនមែនជាអ្នកខុសអ្នកដែលខុសគឺអូនបតុមដែលធ្វើខ្លួនប្រៀបស្មើជាមួយនឹងជំទាវម៉ែលោកពូក្មួយមិនបានយកខ្លួនទៅប្រៀបស្មើនឹងជំទាវមិញទេក្មួយគ្រាន់តែនិយាយនឹងសួរត្រង់ត្រង់តើក្មួយខុសដែរឬនៅក្នុងរឿងមួយនេះនោះអូនមិនមានកំហុសធ្ងន់ធ្ងររហូតដល់ថ្នាក់ហៅមនុស្សម្នាមកជួបជុំគ្នាបែបនេះទេលោកពុកកូនឆ្ងល់លោកពុកយកយ៉ាងម៉េចទៅហៅមនុស្សមកជុំគ្នាឲ្យសួរនាំបែបនេះអ
Để bọn mình lẽ chụp sân. Bọn mình đi tìm tiêu mai đó tê. Bọn ôn trong xong tô, tập xong tô tìm tiêu mai tới lõ chiêng. Bọn ôn đang thà bọn ôn khó tầm nón khăn rương môi ni. Cả đang khó trời vì mình sầm khăn nó tê. Sầm khăn thà ôn bằng tốt thôi tụng vô đơn tiết rưu cỏ ớt. Môi ni đang khó trời bạp ni. Mình đây thà, môi mình chỉ muốn ở cỏ lại. Chụp dùm tơ, mình ni bộp lơ lên tàu ai hai. Hết vì chồng ơi đu nhung nhung. Chẳng ơi nhung bắt với tiếng ông. Còn tay trong rượu của bạn. Để bỏ vào lẽ chốc sân. Mình cả ấy chạm dậy mau bóng mình về đâu tê. Cứ bà ôn trong mà xong tô. Vì từng vừa khó chú con đại bà ôn mang thua từ lỡ. Chùm tiêu mình. Bà ôn mày đi chùm tiêu mai đâu tê. Bà ôn trong xong tô. Tại xong tô chùm tiêu mai tới lỡ chiêng. Bà ôn đang. Thà bà ôn khó tầm nón khăn rương môi ni. Hạt phò này hơi ban chỉ bà ôn mà xong tô. Cả đơn khó trời vì mình sầm khăn nó tê. Sầm khăn thả ôn bằng to thua tụng vô đơn tiết rưu cỏ ớt. Tụng vô tụng ớt năng hai. Tập ca đơn khó trời bà ôn vì mình nằm lấy. Chúng tiêu mình. Để na kê nắng, vô lạ mên tê. Cứ trong tê, na chúng tiêu mình. Bạn hai, mình ấy tin à? Khó mà đâu mà cá vì mình con thôi nụ tê. Khói ní à, đừng khó trời bạp ní à. Bên đây tha, khói mà mình chỉ muốn ở cỏ lại. Bạn hai nè, chụp dùm tớ. Mình ní à, lực lên tổ ai hay. Mình, bố mập hay tổ ai cổ bê. Ai tự khói ní chạy kẻ bài. Chụp ốc con nhập tiêu mình ra nè. Mình ấy tê nà, mình ấy tê. Chụp dùm tơ, mình ní hấp rộp lơ lên tổ ai hai. Mình bộ mập hay tổ ai cổ bê bà lì. Ai tật mùi ní hấp chạy kẻ bài. Chưa bằng hai ca nghe thằng khăn ông ai thân nạn lơ phong mà máu cáo khi nhóm đằng châu màu bình anh có bị nhạc mày mày mình phơi rồi sân tay chẳng tư mình ban thế mày chui vào nắng mình ban thế cái này nâng chỉ ca nghe trăm bách bao niên thế khi nhóm khơi nhưng mà dù tôi có nhầm chui giờ mày mình xong bà có thế mình ấy thế chẳng khi nhóm thua bộ bạch ra nè à đưa bán ca nè ta nè cậu ta nè rảnh mình nên tí khi mà anh mọt bà coi cho mùi nàng khám ấy xa đây đến thơm châu thơm mây mà nè. Ồ, nên một tôm nâng mến. Châu mình nè nà tiết, đại thơm màu thơm mây đúng. Nè, hỏi kia thuê lại khá là chạm dậy mô. Cứ bị rướng ca nghe nâng nè. Ồ, nè, hay nên thua xây khá là đại anh. Hãy nên ai cái xa anh chọn vô tờ nào nữa, tờ cái này nhưng chọn vô tờ khang cái này một tí. Chạp tờ chạm một bên.
Tại sao này? Còn tại cái nghiệp bản năng sao? Chẳng bách thua khả nếp đi nè đài. Mà nếu bỏ sợi, không nên tổng đấu khó trời thế. Thua cái nghiệp, ai ta rồi tập bị đầy. Thank you.
ลูกดานิเอลมั้ยนึ่งเฮ้ยมื้อนี้นี่นัดเนี่ยลูกโทรศัพท์ខ្ញុំនិយាយអូលោកទេមកម្ដងឯងមែនទេនឹងហើយតើលោកមានដឹងទេថាដល់នញ៉ែត្រឡប់មកវិញពីណាមិនបានដឹងទេហើយលោកសួរនាំមានការអីមុននេះខ្ញុំបានលើកទូរស័ព្ទរបស់លោកដានីយ៉ែលគាត់ទេមកពីប្រាំងថាឲ្យយើង Telegram ផ្សាយឯកសារមួយចំនួនទៅឲ្យគាត់លោករៀបចំហើយណាខ្ញុំបានឲ្យគេជួយរៀបចំរួចហើយកាលពីព្រឹកមិញនេះព្រោះបន្ទុំគេជាក្មួយស្រីរបស់បងហើយគេរស់នៅទីនេះតាំងពីតូចក្រូចឆ្មាមកម្ល៉េះអញ្ចឹងហើយបានជាខ្ញុំនេះអនុគ្រោះឲ្យគេនោះម៉ែថាគួរតែលើកលែងកំហុសទាំងអស់នោះទៅណាអត់ទេក៏មិនគិតដូចជំទាវម៉ែទេសអគឺសខ្មៅគឺខ្មៅបើមិនចាប់កំហុសឬក៏ពមានខ្លះទេគឺអាចនឹងមានគ្រោះថ្នាក់ដល់ថ្ងៃខាងមុខមិនខានក៏មិនធ្វើតាមពីជំទាវម៉ែជាដាច់ខាតសំលោកជួយ Telegram ទៅ Hungry ប្រាប់ថាខ្ញុំស្នើសុំបុគ្គលិកបន្ថែមការងារនេះលោកអាចធ្វើតែទួនណាញ់បានវាមិនមែនជាការងាររបស់ខ្ញុំទេការងារផ្សេងគ្នាទូនីតិក៏ផ្សេងគ្នាមិនអាចបុកលុកចូលគ្នាបានទេ